បាទសួស្តីបងប្អូនភ្នាក់ងារលក់របស់ក្រុមហ៊ុនមាត់ហ្វូនទាំងអស់អញ្ចឹងថ្ងៃនេះដែរគឺខ្ញុំមានកម្មវិធីមួយគឺឈ្មោះថា Mdealer នេះគឺជាកម្មវិធីនេះយើងគ្រាន់តែ download មកបន្ទាប់មកយើងចុចចូលមកគឺយើង log ចូលតាមលេខគណនី e-money របស់យើងអញ្ចឹងយើងចូលលេខ e-money របស់យើងមកកន្លែងនេះគឺលេខកូដ123456គឺលេខរបស់ខាងក្រុមហ៊ុនផ្ដល់ឲ្យលេខសម្ងាត់ហ្នឹងណាអញ្ចឹងខ្ញុំចុចយកមិនកំណត់មកកន្លែងនេះខ្ញុំចុចបិទមកអញ្ចឹងហើយគឺក្នុងកម្មវិធីនេះគឺវាមានច្រើនជម្រើសដើម្បីយើងប្រើប្រាស់មានកម្មងតំណែងមានចុះឈ្មោះអតិជនមានបដូរព័ត៌មានចាស់មានចុះឈ្មោះគណនី e-money អញ្ចឹងណាប៉ុន្តែគឺខ្ញុំចង់ណែនាំពីរបៀបប្រើប្រាស់ក្នុងការបញ្ចូលកាតនេះខាងក្រុមរបស់នេះគឺមានកន្លែងបញ្ចូលកាតអញ្ចឹងយើងចូលហ្នឹងមកបន្ទាប់មកយើងវាយលេខអតិជនរបស់យើងចូលខ្ញុំវាយលេខអតិជនមកខ្ញុំចុចចំនួនទឹកប្រាក់1ដុល្លារមកបន្ទាប់មកគឺខាងក្រុមរបស់នេះគឺយើងចុចលេខកូដ e-money របស់យើងផ្ទាល់អញ្ចឹងលេខកូដហ្នឹងគឺបងប្អូនដាក់លេខប្រមាណពីមុនមកហ្នឹងបងប្អូនចុចលេខហ្នឹងមកលេខកូដ6ខ្ទង់បងប្អូនអញ្ចឹងយើងចូល1 2 3បន្ទាប់មកលេខកូដចូលមកបន្ទាប់មកគឺខាងក្រុមហ៊ុនគឺផ្ញើលេខកូដទៅឲ្យខាងយើងចូលមិញសារនេះចូលសារមកគឺលេខកូដ156 851អញ្ចឹងយើងវាយមក156 851អញ្ចឹងចុចស្នើមកបាទជោគជ័យហើយអញ្ចឹងយើងបញ្ចូលកាតទៅឲ្យគេជោគជ័យណាអញ្ចឹងអរគុណច្រើនបាយបាយ